ថ្មីត្បិតតែខ្ញុំបានរួមរស់ជាមួយនាងងាំងាយ៉ាងណាក៏ដោយក៏ប៉ុន្តែបេះដូងរបស់ខ្ញុំគ្រប់វិនាទីគ្រប់ដង្ហើមដកចេញចូលខ្ញុំតែងតែស្រមៃនឹកដល់កែវមณีជានិច្ចធ្លាប់រស់នៅជាមួយគ្នាកណ្ដាលព្រៃពេលដែលបងឈឺអូនតែងតែកោសខ្យល់ឲ្យបងអូនតែងតែណែនាំបងឲ្យស្គាល់ពីដើមឈើឈ្មោះនៃរុក្ខជាតិនីមួយនីមួយកែវមณีអូនហើយតើអូនទៅទីណាហេតុអីបានជាអូនទៅចោលបងដល់ប្រាប់បងមួយម៉ាត់បងនឹកអូនខ្លាំងណាស់កែវមณีកែវមณีព្រះស្វាមីព្រះស្វាមីហៅឈ្មោះពីណាគេហ្នឹងមកដល់ពេលនេះហើយបងក៏មិនដឹងលាក់អូនមិនទៀតដែរបើបងនិយាយអូនឯងកុំខឹងបងលឺអីខ្ញុំមិនចាំមិនខឹងនឹងព្រះអង្គទេពេលដែលបងបាយពីអូនបងបានជួបនឹងនារីម្នាក់ឈ្មោះថាកែវមณีគឺជានារីនៅក្នុងសបិនរបស់បងពេលដែលបងបានជួបនាងបងក៏បានចាប់ចិត្តស្រឡាញ់នាងហើយក៏បានរស់នៅជាមួយគ្នាអស់រយៈពេលកាលប្រហែលខែប៉ុន្តែនាងបានបាយពីបងបាត់មិនដឹងថានាងនៅទីណាទេបងបានប្រគល់ព្រះទម្រង់មួយឲ្យនាងទុកជាអនុស្សាវរីយ៍ប៉ុន្តែឥឡូវនេះនាងទៅចោលបងសំបីតែដំណឹងមួយម៉ាត់ក៏គ្មានដែរបរិយានេះមិនមែនបងមិនស្រឡាញ់អូនទេក៏ប៉ុន្តែបងពិតជានឹកនាងមែនម្ចាស់បងជប់ពិបាកចិត្តទៅបើម្ចាស់បងប្រាប់ខ្ញុំការពិតទៅហើយខ្ញុំម្ចាស់ក៏មិនលាក់ដែរនារីម្នាក់ដែលម្ចាស់បងឃុំឃាំងនោះគឺជាកែមณีណាអូននិយាយអីឈួនអញ្ចឹងមិនទាំងអាចកែមณีគឺស្អាតណាស់អូនគឺជាបញ្ញពិតកលអាយ៉ានៃស្រីគ្រប់លក្ខមិនមែនថ្មិញចេញមកមុខពីចាអាមកន្លះអញ្ចឹងទេជាការពិតណាខ្ញុំអាចារ្យមិនកុហកព្រះអង្គចាស់ទេសួរនាងកែវនឹងសោកលើខ្លួនឯងមិនឯងទៅងប់ងល់ជាមួយនាងកែវមកឆ្ងល់កុំនិយាយរឿងនាងកែវតែនិយាយរឿងនាងកែវបងអត់សប្បាយចិត្តទេចាំអាចារ្យបងស្គាល់ព្រះទម្រង់នេះទេនេះព្រះទម្រង់នេះស្គាល់ទេកែវមณีនេះគឺជាព្រះទម្រង់ដែលបងបញ្ចាំចិត្តកែវមณีតាចូលមកប៉ុណ្ណាគឺនាងដែលបងឃុំឃាំងនឹងឲ្យមកខ្ញុំហ្នឹងណាប្រកាសជានាងសម្រាប់កែវមณีចុះជានេះហើយទេនាងចេះប្រែកាឡាណាប្រែកាឡាហ្នឹងហើយប្រែកាឡាជាមនុស្សស្រីស្អាតជាកែវមณีនោះដែលហើយបើមិនជឿព្រះអង្គម្ចាស់ទៅជាមួយខ្ញុំទៅទៅជួបនាងតែម្ដងទៅដើម្បីដឹងការពិតណាអូបើពិតជាអូនកែវពិតជាកែវមณีមែនហើយខ្ញុំពិតជាមានវិបត្តិសារីហើយនាងកែវមณีបានប្រាប់ខ្ញុំថានាងមានបាត់ទៀតផងកែវបងខុសធ្ងន់ចំពោះអូនណាកែវអត់ទេបងចង់ទៅជួបកែវបងអូនព្រះរាជបុត្រអើយព្រះរាជបុត្រហេតុអីលោកតាព្រះមនីអេសីទេវតាសូមទេវតាប្រមើមើលមកខាងក្រោមទេវតាឃើញទេតើខ្ញុំមានទោសអីទៅសូមទេវតាជួយខ្ញុំផងខ្ញុំមិននៅខ្ញុំមិនចង់នៅក្នុងគុកងងឹតចិត្តឆឹងចឹងទេលោកតានេះអីសីទេវតាទេវតានៅឯណាជួយខ្ញុំម្ចាស់ផងលោកទេវតាសូមទេវតាសូមទេវតាជួយខ្ញុំផងទេវតា ហើយហៅមិនដោះទៅរួចផងនេះទេវតាខ្ញុំជាប់នៅក្នុងនេះល្ងឹតណាស់អាងអែមខុសហើយដាក់សិតរត់ឯអ្នកឲ្យប្លង់មកឲ្យប្លង់ខុសទៀតទេវតាទេវតាជួយខ្ញុំផងជួយផងមកខំហោះពីណាប្រៃដើម្បីមកជួយនឹងតានេះណែនេះណែអូមិនទេចាំយើងជួយរួចដែរជាប់ផិតគេមែនវិញធ្វើម៉េចទៅធ្វើម៉េចទៅមានព្រីអូនព្រីអុយព្រីសម្រាប់ដោតភ្លើងនោះព្រីដោតភ្លើងក៏ដែរមានទេនៅក្នុងព្រៃចេះនេះមានតែដួយដោតភ្លើងនោះណោះទៅយកទៅនៅណានោះនោះចុះណាតិចទៀតបានចេញហើយមិនរកឃើញទេណាព្រីដោតភ្លើងហ្នឹងនេះទាញខ្សែមកខ្សែវាទៅនេះឯងនេះពួកអាអស់ហ្នឹងវាឆក់ខ្ញុំហ្នឹងអើហ្នឹងហើយទាញមកកាន់ស្រូបបើវាយ៉ាត់ឆក់ស្លាប់សំណាងនេះជាយកម៉ូទ័រមកតាមអូពុទ្ធពឹងអាសល់អត់កើតទៅនោះជួយជុំកាលអ្នកចងចងមកមិនដោតទៅខ្ញុំកាន់អើយធ្វើមិនទៅទេវតាម៉ូទ័រហ្នឹងដូចអត់ដឹងបច្ចេកខាងណាទេនេះមិនសមជួយផងទេវតាអើយកៅខ្លាញ់ណាស់អើយកៅខ្លាញ់ណាស់កៅខ្លាញ់ណាស់ទេវតាអើយកៅខ្លាញ់ណាស់អានេះគ្រាន់បើជាងសល់ទេដាច់នៅទេវតាអើយដាច់ហើយដាច់ហើយកៅបានចេញហើយចេញបើកមកបើកមកហ៎អូយចេញតាមនេះហើយអរគុណហើយអីទេវតាដែលបានជួយកែវអូមិនអរគុណទេលុយនេះកាយបាត់កាយបាត់អើយថ្លៃជួលមក30រៀលកាត់តិចនេះអស់30រៀលផងហ្នឹងចឹងក៏បានដែរក៏បានដែរហត្ថលេខានាងខ្ញុំអស់ចាកៅនមាមុខសេះអរគុណហើយអើមិនអរគុណទេដាច់យាងទៅវិញចទៅហើយទៅហើយទេពួកនេះវិញឯងមិនទាន់ឡើងទៅហងទាញរត់ទៅបាត់សំណាងឯងចេះសល់ម៉ូទ័រមកឯងលក់ម៉ូទ័រចូលលុយទៅស្រួយមិនទាន់ដប់ទៅម្ដងទៅហើយយ៉ាងដែរមកហោះទៅដើរណាហើយទៅបើម្ចាស់បងមិនត្រូវការយើងទេយើងនៅធ្វើអីបើបើគេចាប់ញាត់គុកទៀតតែរកលោកតានឹងបរិជ្ជបត់វិញរឿងនាងកែវណាម៉ាអូនកែវអូនកែវកែវមនីអូនកែវបងខុសហើយបងមកមិនទាន់អូនបងទើបតែដឹងថាអូនកែវគឺជាកែវមនីពេលដែលងំងាប្រគល់ជាតិឲ្យបងឥឡូវបងមករកអូនអូនទៅណាអូនកែវអូនទៅឯណាព្រះស្វាមីបងខុសហើយអូនបងឆាប់ទៅតាមនាងទៅណានាងទៅណាមិនទាន់ឆ្ងាយនោះទេបងឆាប់ទៅផុតមែនហើយអូនកែវអូនកែវមកបាទសិស្សអូនឯងត្រូវស្ដាប់បងណាចាវិជាទាំងអស់តាំងពីកាប់ដាវបាញ់ធ្នូគប់លំពេងសពបែបសពយ៉ាងគឺថាសិស្សច្បងបានបង្រៀនតិចអស់លីងចាតែសំខាន់ណាយើងជាកូនក្មេងយើងត្រូវយើងឲ្យតំពាំងស្នងឫស្សីដើម្បីจะនៅជាមួយលោកតាឲ្យបានយូរអង្វែងទីសងគុណគាត់វិជាដែលសិស្សប្អូនត្រូវរៀនបន្តនោះគឺវិជាដាំតែចាអានោះសំខាន់ណាស់ណាសំខាន់បំផុតព្រោះអីលោកតាគាត់ត្រូវការតែឆាន់បើគាត់អត់មានអីឆាន់ទេគាត់ច្បាស់ជាដេញក្បាលយើងទាំងពីរនាក់ចេញពីខ្ទមរបស់គាត់ហើយហើយទី2បញ្ហាបោកអ៊ុតកៅអៅសិស្សច្បងបោកឲ្យស្អាតកាលណាបុណ្យគុណស្អីរបស់សិស្សប្អូននោះគឺថាល្អបំផុតណាហើយបងបង្រៀនបងអូនឯងបានច្រើនណាស់ហើយលើបងអូនឯងបានអីបង្រៀនបងវិញចុះខ្ញុំចេះឈៀងឈៀងជើងបោះស្អាតជាងដែរចុះចេះមកពីណាខ្ញុំស្ដាប់គេច្រៀងខ្ញុំចេះច្រៀងតើស្ដាប់រយោហ្មងហ្នឹងចា ចេះលុះស្ដាប់គេទេដាស់មើលពូមើលមើលរៀនបងផងមកចុះបាទធ្វើតាមខ្ញុំណាធ្វើទៅស្អាតជានិញស្អាតជាថ្និញយើងកុំភ្លេចត្រូវសម្អាតកាយមុនពេលគេងត្រូវញ៉ាំបាយសម្អាតកាយមុនទៅសាលារឿងងាយទេឲ្យម៉ែចូលស្ដីមកសឹករងចាស្អាតជាអូយអាក្រក់ណាស់ស្អាតកើតអញដឹកខោចឹងបងអាក្រក់មើលណាធ្វើចឹងទៅហ៎ស្អាតជានិច្ចស្អាតជានិច្ចយើងកុំភ្លេចត្រូវកុំងូតទឹកទាំងពេលល្ងាចនិងពេលព្រឹកកុំងូតទឹកដើម្បីស្អាតល្អគេមិនច្រៀងចឹងទេគេច្រៀងដូចខ្ញុំមកត្រូវអញតែប៉ុណ្្នឹងផងគេច្រៀងថាស្អាតជានិច្ចស្អាតជានិច្ចយើងកុំភ្លេចត្រូវសម្អាតកាយមុនពេលគេងត្រូវញ៉ាំបាយសម្អាតកាយមុនទៅសាលាល្អណាស់ស្អាតជានិច្ចដែរទៅឲ្យឃើញស្អាតទៀតស្អាតជានិច្ចតាំងងាកមកស្អាតជានិច្ចស្អាតជានិច្ចយើងកុំភ្លេចត្រូវសម្អាតកាយមុនពេលគេងពេលញ៉ាំបាយសម្អាតកាយមុនទៅព្រិនម្លែនចាងខ្ញុំនឹកម៉ែអបងនឹកម៉ែម៉ែទៅចូលបាត់តាំងទូចនឹកអីគាត់គេនឹកឃើញកូនគេមកវិញណាអូតាចេះខ្ទេចព្រៀនចេះខ្ទេចអស់មានស្អីទេអាកាំងបាទឯងព្រៀនប្អូនចេះវិជាសិលអីខ្លះហើយអាកាំងហ៎ដាំតែដាំអីហ្នឹងហើយបាញ់ទ្រូបាញ់លប៉ៃអីចេះហើយប៉ុន្តែមិនទាន់ប្រកបតលោកតាបង្រៀនបន្ថែមទៀតទៅលោកតាជាយូរឆ្នាំមកហើយខ្ញុំមិនដែលឃើញព្រះមេដានិងបិតាខ្ញុំសោះចៅមេដារបស់ចៅនាងបានទៅតាមបិតារបស់ចៅបាត់ហើយនាងទៅច្រើនឆ្នាំហើយមិនដែលឃើញផ្ញើអង្គមកឲ្យតាស៊ីសោះទាំងសុខទុក្ខយ៉ាងម៉ាយ៉ាងម៉េចទេចាំនឹងដល់ពេលគេផ្ញើតាំងទៅឲ្យលូគេឯខ្លួនយើងតាតែចេះអីអាគៀងអាក្បាលដបងលើហើយលោកតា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 សម្លេងសម្លេងអូនកាលោកតាអឺមែនហើយអាមកគៀងអុយសាខ្ញុំខំថ្វាយបង្គំលោកតាអាគៀងខ្ញុំមកវិញហើយបងគៀងអឺអាចធូរទ្រុងតិចហ่ะលោកតាណែលោកតាតានេះនេះគឺជាបុត្រខ្ញុំកណាមែនទេលោកតាចៅកែវនេះគឺជាបុត្ររបស់ចៅហើយណាចៅមកមកមេដាមកបាត់ណែចៅចៅមិនបាច់ខ្លាចទេនេះគឺជាមេដារបស់ចៅហើយណាចៅមកមេដាមកបាត់មកមេដាមកណាអូបុត្របុត្រស្អាតណាស់ស្នាដៃនេះចំនេះមេដាមកបុត្រណាបងអត់កតិចទៅទេម្ដាយមិនទៅណាចោលបុត្រទៀតទេបុត្រលោកតាខ្ញុំកណាអរគុណលោកតាខ្ញុំកណាអរគុណបងកែហើយដែលកន្លងមកនេះអស់ច្រើនឆ្នាំហើយដែលលោកតាបានបីបាច់ថែរក្សាបុត្រីរបស់ចៅលោកតាចៅសន្យាថាចៅមិនទៅណាចៅបុត្រីរបស់ចៅទៀតទេតើអើយបងខ្ញុំខ្លាចអ្នកតាអីណាបាយស្រួលណាស់អរគុណហើយខ្ញុំអរគុណមកទាំងហើយមើលចាប់ថ្ងៃហ្នឹងទៅកុំទៅចោលគ្នាគ្នាថ្ងៃណាក៏ដោយក៏សួររកមេដាសួររកបិតាអាណិតគ្នាតាំងពីតូចមកតែស្គាល់ម៉ែអីទេណាតែខ្ញុំមកកំព្រាពីអ្នកគាត់ទឹកនេះអូឆាប់ហៅមេដាមកម៉ាត់មកណាបតមេដាមេដាសប្បាយចិត្តណាស់កូនគេយើងទៅតែតានេះជាលើកទី1ហើយតែកណាបានឮថាព្រះមេដាចេញពីមាត់របស់បតណាលោកតាតាឥឡូវនេះម៉ែកូនគេបានជួបគ្នាវិញហើយយើងជប់លៀងបិទខ្ទមចោលលោកតា ទៅលោកតា អីអានេះនេះគេមកពីរកស៊ីគេលោកគេធ្វើខ្ទមស្អីឲ្យនេះ ចា បាត់យកទៅលេងចា លោកតាចាយតិច អើយអាកែខ្ញុំសត់ដូចទួងគាត់ចាត់ដៃខ្លួនវើយ ចាប់ពីថ្ងៃនេះទៅកៅលែងទៅណាចោលលោកតានឹងបង្កាំងទៀតហើយអីចុះគេទៅចោលកូនថាទៅរកស្វាមីមានបានអីខ្លះអត់នោះអត់ទេបង្កាំងគេធ្វើបាបកែវព្រះអង្គម្ចាស់មិនត្រូវការកែវទេគេយកកែវទៅដាក់ក្នុងពុកដៃទៀតផងយីសាហៅពេកនេះអីអ្នកណាក៏ដោយហ៊ានតែធ្វើបាបអូនគេរបស់យើងយើងនឹងសម្លាប់ចោលលោកតាលោកតាជុលពេលលោកតាណោះងើបឡើងមកលោកតាអត់ពិសាវើណាខ្ញុំខ្ញុំបានបាទខ្ញុំតែខឹងខ្ញុំចិត្តដល់ខ្ញុំចាប់ពីថ្ងៃនេះទៅកែវនឹងមើលថែលោកតាបំរើទឹកក្តៅទឹកត្រជាក់លោកតានឹងជួយបម្រើការងារបង្កាំងខ្លះកៅមិនទៅណាទៀតទេកៅសុំសន្យាណាលោកតាអើល្អហើយណាចៅព្រោះព្រះរាជបុត្រអត់ត្រូវការចៅទេលោកតាលោកតាមកនិយាយមកលោកតាចូលព្រៃហើយចូលនេះអើល្អហើយអាគៀងលាតាមមកអើណែមិនអីទេចៅគូព្រេងរបស់ចៅពីអតីតជាតិកុំភ័យអីចៅគេតែមករកយើងវិញទេណាកុំយកវាកុំយកវាលែងចៅទៅមិនខ្វះទេលើលោកនេះប្រុសស្អាតទេខ្ញុំមកកណោហើយបង្កាំងអូថាវាអន់មកផុតក៏បានលោកតាបែរលោកតាមកយកគេនឹងវិលមករកចៅឆាប់ឆាប់នេះឯងណាចៅមិនមករកចៅចាប់បងចាំខ្ញុំផងអូអូនចៅកុំចាប់យើងទៀតយើងមិនចង់ទៅនៅក្នុងពុកដែកនឹងទៀតទេយើងគួរថាមកនេះមកនេះកន្លែងនេះយើងគួរថាដំបងយើងត្រូវធ្វើអីចាអូនតាមមកសុំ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 ទោះណាបងក៏ខ្ញុំមិនទាន់និយាយអីក៏ខ្ញុំមើលសមត្ថភាពបងធ្វើមកកាជះគេទេបងសុំទោះអើអញ្ចេះគេមែនម៉េចចុះនេះយ៉ាងនេះទេលោកតាគេមកយកគេមកយកកៅទៅដាក់ទុកទៀតហើយលោកតាហើយមើលអញស្អីអញទៅជះដែរស្អីហ្នឹងជួយផងអញមកចាំផ្ទះហើយយល់ទេតែតែមិនក៏អាក្រក់មិនចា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 មិនទាន់ដល់វាលោកតាឯងទេលោកតាចាំបិទគូតអេបងប្រុសយើងគួរគិតណាយើងប្រុសធម្មតាគ្នាស្រីដាក់គ្នាខូចអស់ពុំចាស់រីហើយវាដូចចង់ថាវាខ្សោយធន់ទេហ្នឹងណាអញ្ចឹងបើយើងបានខ្លួនប្រាណគ្នាហើយកុំបោះបង់គ្នាចោលហើយសួរតែបោះបង់គ្នាចោលមិនមែននៅទំនេរណាមានកូនមួយគ្រឿងទៀតហើយសួរតែកូនណាគេចិញ្ចឹមអានេះណាចិញ្ចឹមអើអើណាគាត់ត្រូវឥឡូវយ៉ាងឯងនិយាយក្រៅអើអីឯងថោកទៀតអាថោកមកគៀងអីឯងរកវាឯងក៏អត់ឯងអើតាជួយចេជួយចេជួយចេអើឯងឥឡូវអីឯងខ្ញុំសុំនិយាយម៉ាត់ផងបានអត់ឯងនិយាយទៅអរគុណអរខាងអូឯងខ្ញុំអរគុណពីអ្នកបងប្អូនហើយអីបងប្អូនឯងមើលមើលបងប្អូនសុំពីអ្នកឪកូនអីឪកូនអានេះឆ្លើយទៅឆ្លើយទៅពីអ្នកពុកម៉ាក់អីអាឆ្លើយតាមពិតអីសីអីសីរឿងអន់រឹងតិចអញចាំដល់ដល់ថ្ងៃដល់ឥឡូវណាកណាសុខភាពគុំលោកតាអីសីធ្វើរឹងវាឃើញទេអានេះមែនស្អីឯងសម្ដែងគាត់ណាលោកតាម្ចាស់អូនអីចុះស្អីនេះមកអីដែរនេះអឺគឺជាមហាសីរបស់ខ្ញុំបាទណាយ៉ាផុនច្រើនមែនអញរកមួយគ្មានអាពីរបីទៅវាអាគេអញណាមុខបាននេះវាសរសាញ់វាអាស្រ័យទៅលើកាយ៉ៅទេណាបងកាំងបងកាំងមុខចឹងលោកតាមុខចឹងតើសញ្ញាកប៉ាតៃទៅហើយដូចជាខ្ញុំកណាទាំងស្អាតទាំងជ្រឿងព្រោះតែមានកជ្រុយស្នេហ៍ផងហើយតាំងកំណត់ថោកទៀបរត់ចោលពុនក៏មិនមែនទេល្អដែរមានរឿងវែងឆ្ងាយណាស់កាលនោះសេដ្ឋកិច្ចវាធ្លាក់ចុះឥឡូវឯងមកឯងមកវាយគ្នាមែនអ่ะអូនកៅលោកតា ឥឡូវលោកតាមកនិយាយមកនិយាយសុំនិយាយជាមួយនឹងអូនកៅ រឿងខ្ញុំដឹងថារឿងគ្រួសារគេយើងកុំលូកដៃថាប្តីពឹងគេត្រូវគ្នាវិញយើងខុសជាប់គុកមកអូនកៅមែនណានិយាយទៅលោកតាបងអូនកៅបងសុំទោសយឺតាគៀងអញក៏តបងខុសហើយដល់ទួលតែបងមកងាយអូនបងមិនដឹងថាអូនគឺជាកែវមនីទេរាជបុត្រមិនស្អប់កែវទេអីបងអត់ស្អប់ទេទោះបីជាកែវអាក្រក់យ៉ាងណាក៏បងនៅតែស្រឡាញ់អូនដែរកែវអូនអបិទបងផងយកកែវទៅដាក់គុកទៀតទេអីមកគុកវាយថ្លឹងលោលក់ចៃបាត់ហើយចាអូនតាមការពិតព្រះស្វាមីក៏ដឹងដំណើររឿងហើយបងអូនកែវ មិន ខុចដៃមក ឃើញទេតាវាស្អីវាមកលូលូទៅវិញទៀតហើយវាឆ្លោះមួយថ្ងៃ20សាពួកវានេះដឹង ពេលតែបងពាក់ភ្លាមអូនសប្បាយចិត្តភ្លាម មិនបានចាប់បងទេ ឡើងសុំនេះ ណែចុះឯណាបុត្ររបស់យើង លោកតា លោកតាអាណាបុត្រត្រូវទូប្រង្គំ មកគៀងទៅហៅបុត្រលីឡាមក អូនតូចចុះបង អឺបងគៀងមិនអីទេទុកខ្ញុំទៅតាមរកពីអ្នកម៉ាសេរបស់ខ្ញុំក៏បានដែរបងគៀង លោកតាកាត់អីតា អត់ឃើញ អត់អីទេនាងទៅម្ដុំណាខ្ញុំទៅរកតែម្ដង ហ្នឹងហើយទៅរកព្រៃក្រោយនេះដើរផុតព្រៃនេះឆ្លងព្រៃក្រោយឆ្លងព្រៃក្រោយមួយទៀតនៅទៅហ្នឹង អរគុណហើយតោះអូនទៅរកលោកតាខ្ញុំសុំទៅរកបុត្រកណាសិនតិចទៀតកណាមកវិញហើយអរគុណលោកតា បងម្ចាស់បងកណាទៅហើយលោកតា អរគុណដល់បងកាំង មកម្ចាស់បង បុកអត់ទោះស៊ីម្ដងមកផែហើយយំរកអីទៀត ធ្វើបាត់ទេ អូសំដែងសំដែងឲ្យមុខនេះគ្មានមានអាណិតចិត្តអសូរទេបើមួយថ្ងៃមកលួចទៅគេអញ្ចឹងនោះ អញទៅរកវ៉ាន់វាយឯតា អីលោកតាចាំមើលពិតម្នាក់មិញហ្នឹង អើ ញ៉ាអត់រើសមុខទេអាស្អាតក៏យកឲ្យខាងមុខនេះតែក៏វាយក អញចាំមុខមួយស្រីមិញស្រីប៉ុននេះមិញ ណាគេ តែបោះ Facebook មកឲ្យអញថា I love you baby you ហ្នឹងហ្នឹង អើ អត់ហើយក្រោយ អញខ្ពើមណាស់អញខ្ពើមណាស់នៅតែ អើយ ម៉ាក់អញណា អញ្ចឹងមានន័យថាអាប៉ែកមិញហ្នឹងលងខ្លោចមិនតាយទេ អញឲ្យបាក់ចិត្តហ្នឹងអីវាមានថ្មីអីឃើញទេអីឃើញទេអីឃើញ ឥឡូវខូចចិត្តបីតាមឡាប់ខ្លួនមែន អញស្គាល់គ្នាតាម Facebook ប៉ុណ្ណឹងឯងជិះមកជួបផ្ទាល់ ឥឡូវស្គាល់ស្គាល់ចង់សម្លាប់ខ្លួនមែន អញមិនសម្លាប់ទេអញភ្លើ អញខាងមិនសម្លាប់ អត់ទៀតហើយ នេះគឺជាឱកាសរបស់យើងហើយដើម្បីបញ្ឆោតនាងតូចយកឲ្យឆ្ងាយពីអាស្រមឥឡូវនេះអូឃើញចេះគេអត់ឃើញវ៉ៃអូប្រែកាឡាសិន ហូអើយសាត់ទៀតឈុតមុនធ្វើខ្លាហើយហ្នឹងឥឡូវឈុតនេះឆ្លុះអញសរសើរឈុតក្រោយឆ្កែទេបែចេះតែធ្វើយកទៅលុយទៅបែដល់កមកដឹងពូនកន្លែងណាកន្លែងនេះទេបែកន្លែងនេះហ្មងចាំតែមកពីឆោតចេញឆ្ងាយពីអាស្រមមកមើល អូយថ្ងៃនេះសប្បាយចិត្តណាស់ យ៉ា អូយមើលស្រះទឹកនេះស្អាតណាស់អូយមើលកូន ឆោតឲ្យឆ្ងាយពីខ្ទមលោកតាសិន អូយផ្កានេះស្អាតណាស់អេឆ្លុះអូយសាច់ឆ្លុះនេះស្អាតណាស់នេះអូយណែអូយឆ្លុះចេះសើច ហេចេះឆោតសើចបិចចេញបានតែបន្តិចហ្នឹងផងតាមពិតយើងជាយៈតា ខ្ញុំជឿទេ អីមិនជឿមិនអាចចេញតែមួយឈុតហ្នឹងណាអឺយៈនេះប្រែប្រែកាឡាធ្វើឆ្លុះ ខ្ញុំជឿទេ មិនជឿស្បត់មិនដែរគេអាចចេញតែមួយឈុតហ្នឹងឯងចាំមើលបើមិនជឿចាំមើលខ្ញុំនឹងប្រែកាឡាឲ្យនាងតូចឲ្យមើល ខ្ញុំជឿទេខ្ញុំស្គាល់យៈឯង បើមិនជឿចាំមើលមួយវិញ អូយស្អីគេហ្នឹង នាងតូចធ្លាក់ក្នុងសំណាញ់របស់យើងហើយទៅណាហាហាទៅណា ម៉ែជួយផង យោมันបាច់ប្រើអាវុធអីទេធ្វើអីយើងមិនកើតទេនាងតូចកុំទៅណា ជួយផង មិនបានទេ អូមកទាំងម៉ែមកទាំងកូនយើងស៊ីទាំងអស់ ណែយ៉ាកំណាច ប្រាមិនបាច់ យ៉ាងម៉េច ថ្ងៃនេះអូនចូល មិនបាច់ទេព្រះអង្គ ចាំបាច់យ៉ាងបងបងហ៊ានប្រយុទ្ធ បើសិនជាយើងទៅប្រយុទ្ធជាមួយវាអញ្ចឹងគឺប្រយុទ្ធមិនឈ្នះទេទេម្ចាស់អូនខិតណាស់មកសូមលើកគុណដល់តាព្រះនេះអេសីជួយចៅផង កែវកែវ អូអូន តែជាមនុស្សប្រុស អត់តែមានរឿងអត់ឯងមករហូត អត់នេះគេប្រែកាឡាមិញដែរខ្ញុំចេញមាននាងកែវមិញហ្នឹង អើនាងកែវគឺជាអូនទេចា ខ្ញុំនៅតែនឹងបាយបាយក ែវមនី អាកែវមនីក៏ខ្ញុំដែរនៅតែមួយគ្នាទាំងអស់ហ្នឹង មែនកែវហ្នឹងកែវមនីមែនកែវមនីហ៎ ហើយមកសួរសុកទុកគ្នាដែរ កុំគ្នាដែរណាកុំឲ្យគេយើងគ្នាសិនហ៎ ថ្ងៃចុះពេលខ្ញុំដេកនៅមួយកែវមនីហ្នឹងអូនឯងនៅហ្នឹងដែរ នៅហ្នឹងដែរខ្ញុំនៅអង្គុយមើលនេះប៉ាត់ណា គប់ពីឯងបាត់ហើយចុះ មនុស្សតែមួយ អើបាយច្រើនទេយ៉ាកំណាចថ្ងៃនេះឯងនឹងស្គាល់អ្វីដែលហៅថាគេខរោះវាយហើយ រាជបុត្រទុកកទូព្រះបង្គំ អាយើចឹងไร ញ៉ាំមិនដែរ ឯងដឹងថាកូនចៅរបស់ឯងនឹងអាចជាអ្នកសម្លាប់យើង យើងចង់ដឹងណាស់ពីព្រោះទៅតាមរកមុខរាល់ថ្ងៃតែម្ដង បាច់ចាក់ភ្លេងទេ អត់ចេះច្រៀងទេ យកទៅបងកែវ បើតាមយើងស្មានមិនខុសទេ គឺជាឯងមែនទេ? ពិតប្រកបណាស់លោកអធិការ មែនទេ? ឯងមានដឹងថាហេតុអីបានជាយើងមិនខ្លាចឯងទេ? តើហេតុអីទៅបានជាឯងមិនខ្លាចយើង? យើងមើលក្នុងក្រដាស់រួចហើយ ឯងឈុតនឹងគឺអញសម្លាប់ងាប់ទៀតហើយ ឯងត្រឹមត្រូវណាស់ អញយកក្រដាស់មកឲ្យមើលទៀតឡើយ អញជឿទេ អាច ថ្ងៃនេះបើពុនកូនអញមកមើល ចាំអញងាប់ដែរ ឯងហ៊ានតែមិនងាប់ គេនឹងកាត់លុយ យកឲ្យមើលទៀតមកអស់ចិត្តយ៉ា បង វិញបត់កុំមកវិញបត់ អស់ចិត្តយោទេវើយ កន្លែងឈុតហ្នឹងឆ្លុះប្រែកលាជាយៈចេញមកហើយ កន្លែងហ្នឹងណែ ព្រះអង្គមកចូលមកដល់ ជួលជួលលុយហ្នឹងហើយ ប្រែកលា វាយងាប់មួយឈុតងាប់ វាយងាប់ហ្នឹងមក បើកលុយទៅផ្ទះ មែនវាយងាប់ ពិតជាយើងធ្វើតាមសិភៅមែនហើយ បើជាច្រើននាំទៅកងកែវខាត់មកពេលវេលាទេ មេនុបសម្រាប់អាយៈកម្រៃចោលតែម្ដងទៅ យើងមិនខ្លាចឯងទេ តែខ្លាចឯងចិត្តសឿងទុកដបងអានេះ ទុកបងវាយវាឈ្នះឯងគីឡូម៉ានចុះ ចុះអាងដបងហ្នឹងឯងកំសាមែន ហីកំសាឯងមានប៉ុណ្ណានេះគេនេះប៉ុណ្ណឹង ឥឡូវមិននិយាយច្រើនទេ ទោះបីវាយនឹងស្អីក៏នៅតែមនុស្សឈ្នះដែរ មកយើងកុំខ្លាចទេ ហឺរងបញ្ញាប្លាឈាម ញ៉ាកដាលត្រៀមត្រៀមត្រៀមបុក យេ ចិត្តការទៅបង ដាក់ទៅបង មកមកអត់កើត មិនណា ប៉ាំងប៉ាំងយកផោមហើយ មកអាណាទុកជាប់អាវា ហាដែរស្ដាប់ដែរស្ដាប់ចប៉ីហ៎ បីគេ ផោមយៈងាប់ខ្លាងាប់តម្រៃ មិនយៈហង អត់ទេ អញថប់តែអញស៊ី សំណាងដែរគេអញប្រាសាយទឹកច្រមុះហ่ะ តោះទៅឆើផ្លិត មកអាចក្រៃហើយធ្វើអីកាត់ធ្វើ ចាក់ទៅ ចៅ ចាក់អត់ខ្លាំងទេបង វាទៅបន្ថែមយ៉ា ថែមរស់ថែមរស់វិញថែមរស់វិញ យ៉ាយ៉ាតែស្លាប់ទៅអាចយ៉ា ដួលដួលកាន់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  ឯងទៅងាប់ឲ្យឆ្ងាយ ជប់សិន អញចង់រកកន្លែងងាប់ ងាប់នឹងងាប់ សេអញងាប់ អត់ទេ ងាប់នឹងពិបាកស្អីចុះក្នុងវិញដែរ ទៅងាប់ไปក្នុងតែម្ដងទៅ ទៅចុះ វ៉ាច់អើយទេចៅបងពិតជាប្រកែណា ព្រះស្វាមី បុត្រីអាបុត្រស្អាតណាស់ បុត្រីបុត្រអឺ បុត្រមាន សុំមនុស្សប្រែកលាទៅជានាងកែវវិញមក អើគឺលាចប់គេងឯងដែរទៅ អេ បងឯងធ្វើខ្លួនបងឯងជាស្រីវិញមកបងបានស្អាត បងឯងចឹងស្អាតទេ ចឹងខ្ញុំធ្វើស្រីវិញហើយណា ចា ជាបងកែមនីណា ទូព្រះបង្គំសូមរំលឹកនៅគុណដល់លោកតាព្រះមនីសី បាច់ប្លឹកច្រើនដងពេកទេ មែនប្រែកលាចេញហ្មង បងឯងទាំងស្រីទេ បុត្រី មួយស្រី បុត្រីស្អាតណាស់ បងកែ អាអូនកែ បងកែមិនត្រូវកន្លែងណាអត់ មិនអីទេអីបត់ ចា អូនណាអូនកែអូនងំងា ចាបង បុត្រីបិតាចាប់គ្នាទៅគ្រួសារយើងបានជួបជុំគ្នាហើយ ពុំមានអ្វីមកបំបាក់យើងទៀតទេអូនណា ឥឡូវនេះបងនាំអូនព្រមទាំងងំងាព្រមទាំងបុត្រីរបស់យើងទៅគាល់ព្រះយកាព្រះយកោ ដើម្បីអឺយើងរស់នៅជាមួយគ្នាតែម្ដងទេណាអូនណា អរគុណ តើអូនព្រមណាទៅ ចាបង តោះបងលាលោកតា រឿងនាងកែវណម៉ា អូនឹងអាម៉ាទាំងអស់គ្នា ថ្ងៃនេះខ្ញុំសប្បាយក្នុងព្រះរាជហឫទ័យខ្លាំងណាស់ សូមអ្នកទាំងអស់គ្នារៀបចំក្នុងព្រះរាជវាំងឲ្យស្រួលបួលណា ព្រោះថ្ងៃនេះនាងកែវនិងបុត្ររបស់យើងបានចូលក្នុងវាំងវិញហើយ លឺអត់? អត់លឺ ឃើញអត់ទៅស្វាមី ខ្ញុំប្រាប់ឲ្យប្រាប់ទៀតថាមនុស្សមិនអាចមើលតាមពីសម្បត្តិកាយបានទេ ឥឡូវវាមិនទេ អាដឹងតែឯងបង ព្រះបិតាព្រះបិតា បុត្របិតា គឺជាព្រះឯកោព្រះឯកាមិនគុំទៅបុត្រជាមន្ត្រីរបស់ គឺជាចៅរបស់យើង ក្របឡើងមកចុះគឺចិត្តឯកោមកអឺ ល់ទង្វើខុសឆ្គងរបស់បិតាដែលប្រព្រឹត្តទៅពុំល្អទៅលើបុត្រណាបុត្រណា អីទេណា អីរឿងមិន មិនមែនហើយខ្ញុំម្ចាស់សូមអភ័យទោសសូមប្រទានព្រេងទោសខ្ញុំម្ចាស់មិនដឹងអីនោះទេ តែអីទេខ្ញុំខាត់ទេណាអអរគុណហើយពលាងអរគុណខ្លាំងណាស់ បិតាឆ្ងល់ណាឬមេដាថាចេះប្រេរូបមិន អឺតិចប្រាប់បិតាអឺអត់ទេបងទូបង្គំអាចប្រែបាន3រូប ចេះសល់ ប្រែជាកែវមនីនិងចៅមួយនុកអឺអូនណាបងប្រែកាឡាឲ្យបិតាបានតតិចទៅអូន មែនហើយឥឡូវនេះ ពេលឥឡូវនេះហើយ ចាំតទៅណាតែមេ កោយើងរកអ្នកចេះសល់អត់បានទេ បិតាចាំមើល កោយើងសប្បាយនេះហើយកូន អីសីចៅសូមបង្ហាញរូបរាងពិតក្នុងពេលឥឡូវនេះភ្លាម ឡូយមក មើលមកឡើយ ចេញមកដល់ហើយបិតា មើល អូមកហើយបិតា នឹងនឹងកៅមិញហ្នឹង ហ្នឹង ពិតជា នេះជារូបចៅមេនុបណាព្រះបិតា ម្ចាស់អូនអូនប្រែក្លាជាកែវមនីមួយរូបទៀតទៅ ជាមនុស្សស្រីបង ចាំទូព្រះបង្គំប្រែក្លាយក្លាយជានាងកែវមនី ល្អណាស់បុត្រ អេមកយើងឡើងយើងឡើងសេរីបាន សូមលោកតាជួយចៅ បែកភ្នែកណា ប្រែក្លាយជានាងកែវមនីដូចដូចណា អូឡើងសេរីវឹបអើយមើលប្រដាចាំមើលស្អាតហ្មងខ្ចីយាយហ្មងអេអេអេ យ៉ា ជាកែវមនីណាព្រះបិតា ល្អណាស់បុត្របិតាក្នុងព្រះនគរយើងពិតជាមានការសប្បាយនេះចុះបើអាចឲ្យមកទាំង3បានទេបុត្រ បានតាអូនបងសូមមកទាំង3នាក់មក ចាអញ្ចឹងខ្ញុំសូមរំលឹកគុណដល់ព្រះមនីអសីសូមឲ្យមកទាំង3ត្មងទៅ អើខ្វះអីហូបនគរយើងមកសប្បាយមកទាំង3មកមក មកមក ព្រះបិតានេះក៏តួអង្គភរិយារបស់មហេសីរបស់បុត្រនេះក៏មហេសីរបស់បុត្រ នេះក៏ជាមហេសីដែរ ប៉ុន្តែពេលយប់ឡើងណែបុត្រសុំនៅជាមួយ3ព្រះអង្គនេះហើយចំណែកមួយនោះនៅជាមួយអាមាត្យស្លេកទៅអូមិនមែនទេនៅជាមួយយាយអក នេះ ចឹងក៏បានដែរយើងអត់គ្នាយូរហើយ គាត់ឲ្យជាងបាល់ ល្អណាស់បុត្រចាប់ពីថ្ងៃនេះទៅទឹកដីបរិយនគររបស់យើងនឹងភៀមមានភាពសប្បាយខ្សែមខ្សានពិតប្រកបជាក់ជាមិនខានទេណាបុត្រណា ពិតមែនហើយថ្ងៃនេះទៅជួយដែរទៅលោកយាយលោកតារបស់នាងកែវទៅដល់ណាបាត់ហើយ អ្នកសឡងអើយអូដល់ហើយ មកដែរហ៎អូ មកអស់ហ่ะ ជំរាបសួរលោកឪពុកក្មេកម្ដាយក្មេក អូម៉ែ អរគុណដែរ កែវមានសេចក្តីសុខហើយ អឺអរគុណហើយកូន ណែចាប់គេទៅនគរយើងរីករីករីករាយសប្បាយទាំងអស់គ្នាហើយមិនអញ្ចឹងណោះ ពិតមែនហើយបុត្របើអញ្ចឹងឥឡូវចិត្តចប់ណា ចប់ ចប់ហើយមិនបោអស់គ្នាមក ជួបជុំគ្នា